សួស្តីបងប្អូនពុកម៉ែជនរួមជាតិទាំងអស់ស្វាគមន៍មកកាន់ឆានែលចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅស្គាល់អំពីប្រទេសទាំង10ដែលសម្បូរកោះច្រើនជាងគេបំផុតនៅលើពិភពលោកប៉ុន្តែមុននឹងបងប្អូនទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ Subscribe បន្ទាប់យើងប្រកាសជាដឹងហើយថាប្រទេសដែលមានកោះគឺជាប្រទេសដែលមានដែនដីជាប់នឹងសមុទ្រយ៉ាងវែងកោះដែលធំជាងគេនៅលើពិភពលោកយើងនេះគឺកោះ ព្រមទាំងមានកោះស្អាតស្អាតជាច្រើនផងដែរទោះបីជាយ៉ាងណាក៏ដោយប្រទេសទាំង10ខាងក្រោមនេះគឺជាប្រទេសដែលមានកោះច្រើនបំផុតហើយសព្វសឹងតែជាកោះដ៏ស្រស់ស្អាតទៀតផងចង់ដឹងថាតើប្រទេសទាំង10នោះជាប្រទេសណាខ្លះយើងទៅស្ដាប់វីដេអូទាំងអស់គ្នាទី10ប្រទេសឈីលីឈីលីគឺជាប្រទេសមួយដែលស្ថិតនៅក្នុងទ្វីបអាមេរិកខាងត្បូង ហើយត្រូវបានគេឲ្យដឹងថាជាប្រទេសដែលមានកោះសរុបរហូតដល់ទៅចំនួន 5000កោះឯណោះកោះអ៊ីស្ទើគឺមានទីតាំងស្ថិតនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកដែលឆ្ងាយពីប្រទេសឈីលីជាង 850 គីឡូម៉ែត្រប៉ុន្តែក៏ជាកម្មសិទ្ធិរបស់ប្រទេសឈីលីផងដែរបើយើងក្រឡេកទៅមើលផែនទីពិភពលោកយើងនឹងបានឃើញថាឈីលីគឺជាប្រទេសមួយដែលមានរាងទ្រវែងលាតសន្ធឹងពីភាគខាងជើងមកភាគខាងត្បូង ដែលធ្វើឲ្យប្រទេសនេះមានព្រំប្រទល់ជាប់នឹងដែនសមុទ្រយ៉ាងវែងហើយប្រមូលផ្ដុំទៅដោយកោះជាច្រើនទៀតផងទី9ប្រទេសជប៉ុនលោកអ្នកប្រហែលជាបានដឹងហើយថាជប៉ុនគឺជាប្រទេសដែលសម្បូរទៅដោយដែនដីកោះប៉ុន្តែប្រទេសនេះក៏ជួបគ្រោះមហន្តរាយក៏ដូចជាការរំជួយផែនដីនៅក្នុងទីតាំងកោះមួយចំនួនរបស់ពួកគេទៀតផង ប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីខាងកើតមួយនេះមានកោះសរុបចំនួន 6852 កោះហើយកោះទាំងអស់នោះគឺសុទ្ធតែជាទីតាំងដ៏ស្រស់ស្អាតដែលទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិជាច្រើនទី8 ប្រទេសហ្វីលីពីនហ្វីលីពីនគឺជាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយក៏មានកោះសរុបចំនួនប្រមាណ 7641 កោះ ប្រទេសនេះគឺប្រើប្រាស់ដីកោះជាច្រើនដើម្បីធ្វើជាកន្លែងទេសចរទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិពីជុំវិញពិភពលោកហើយកោះភាគច្រើនរបស់ប្រទេសហ្វីលីពីនគឺមានទេសភាពយ៉ាងស្រស់ស្អាតដែលមានឈ្មោះល្បីល្បាញនៅលើពិភពលោកដូចជាកោះបូរ៉ាកាយហាឡាវ៉ាន់និងដែនកោះល្បីល្បាញស្អាតស្អាតជាច្រើនផ្សេងទៀតទី7ប្រទេសអូស្ត្រាលីប្រទេសដែលធំជាងគេបំផុតនៅក្នុងទ្វីបអូសេអានី ក៏ជាប្រទេសមួយដែលមានចំនួនកោះច្រើនជាងគេទី7នៅលើពិភពលោកដែលអូស្ត្រាលីគឺមានចំនួនកោះសរុបទាំងអស់ចំនួន 3222 កោះព្រំប្រទល់របស់ប្រទេសអូស្ត្រាលីគឺជាប់នឹងដែនសមុទ្រយ៉ាងវែងដែលមានប្រមាណរហូតដល់ទៅ 25780 គីឡូម៉ែត្រឯណោះដែលព្រំប្រទល់ទាំងអស់នោះគឺសុទ្ធសឹងតែប្រមូលផ្ដុំទៅដោយកោះជាច្រើននិងស្រស់ស្អាតរួមទាំងធនធានធម្មជាតិសមុទ្រជាច្រើនទី6 ប្រទេសឥណ្ឌូនេស៊ី ប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានទំហំធំជាងគេបំផុត ក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងហើយក៏មានកោះសរុបចំនួន 15504 កោះប្រទេសដ៏ធំមួយនេះគឺមានផ្ទៃកោះជាច្រើនលាតសន្ធឹងនៅក្នុងតំបន់សមុទ្រហើយក៏មានកោះល្បីល្បាញជាច្រើនដែលមានធនធានសមុទ្រដ៏ស្រស់ស្អាតរួមទាំងទេសភាពដ៏អស្ចារ្យបានទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យទៅកំសាន្តទីនោះដែលយើងឃើញស្រាប់ដូចជាកោះបាលីជាដើម ប៉ុន្តែប៉ុណ្ណោះឥណ្ឌូនេស៊ីក៏ប្រើប្រាស់ធនធានសមុទ្រក៏ដូចជាកោះទាំងអស់នោះជាកត្តាជំរុញសេដ្ឋកិច្ចដ៏ខ្លាំងក្លាមួយរបស់ប្រទេសពួកគេជាពិសេសគឺការប្រមូលធនធានរ៉ែពីដែនសមុទ្រទាំងអស់នោះទី5សហរដ្ឋអាមេរិកប្រទេសមហាអំណាចលើលោកមួយនេះក៏មានកោះមិនតិចដែររដ្ឋទាំង 50 របស់អាមេរិកគឺស្ថិតនៅក្នុងទ្វីបអាមេរិកខាងជើងនោះមានកោះសរុបរហូតដល់ទៅ 18617 កោះឯណោះ ហើយកោះទាំងអស់នោះគឺសុទ្ធសឹងតែជាកោះដ៏ធំនិងស្រស់ស្អាតកោះហាវ៉ៃជាកោះមួយដ៏ល្បីល្បាញនៅលើពិភពលោកក៏ស្ថិតនៅក្នុងដែនដីរបស់សហរដ្ឋអាមេរិកនេះផងដែរទី4ប្រទេសកាណាដា
កាណាដាក៏ជាប្រទេសធំលំដាប់ទី2នៅលើពិភពលោកហើយមានព្រំប្រទល់ជាប់នឹងសហរដ្ឋអាមេរិកស្ថិតនៅក្នុងទ្វីបអាមេរិកខាងជើង កាណាដាគឺមានដែនដីកោះសរុបរហូតដល់ទៅ5,245កោះ ដែលភាគច្រើនកោះទាំងអស់នោះមិនមែនជាកន្លែងទេសចរទាំងអស់នោះទេ តែគឺជាកន្លែងដែលដាច់ស្រយាលដែលពោពេញទៅដោយដុំតកនៅរដូវរងាទៀតផង ទី3 ប្រទេសហ្វាំងឡង់ ហ្វាំងឡង់គឺជាប្រទេសដែលស្ថិតនៅក្នុងភាគខាងជើងនៃទ្វីបអឺរ៉ុប ដែលគេហៅថាស្កេនឌីនីវៀ ប្រទេសនេះក៏ជាប្រទេសមួយដែលមានកោះច្រើនជាងគេលំដាប់ទី 3 នៅលើពិភពលោកដែលមានកោះសរុបចំនួន 107,947 កោះ ហើយកោះទាំងអស់នោះជាកន្លែងដែលមានធនធានធម្មជាតិជាច្រើននិងសត្វដ៏កម្រ ដែលមានតែមួយគត់នៅក្នុងប្រទេសហ្វាំងឡង់ និងគ្មាននៅទីតាំងណាផ្សេងនៅលើពិភពលោកនោះឡើយ ទី 2 ប្រទេសន័រវេ ន័រវេក៏ជាប្រទេសមួយស្ថិតនៅក្នុងទ្វីបអឺរ៉ុប ហើយត្រូវបានគេស្គាល់ថាជាប្រទេសដែលមានចំនួនកោះច្រើនជាងគេទី 2 នៅលើពិភពលោក ដោយកោះសរុបរបស់ប្រទេសន័រវេគឺមានចំនួន 239,057 កោះ កោះជាច្រើនរបស់ប្រទេសន័រវេគឺស្ថិតនៅភាគខាងជើងនៃប្រទេស ហើយកោះទាំងអស់នោះគឺពុំសូវមានចំនួនមនុស្សរស់នៅនោះទេ ដោយប្រជាជនធ្វើការប្រមូលផ្ដុំរស់នៅតែភាគខាងត្បូងតែប៉ុណ្ណោះ តែទោះបីជាយ៉ាងណាក៏ដោយក៏កោះទាំងអស់នោះគឺសុទ្ធសឹងតែជាកន្លែងដែលមានទេសចរ ក៏ដូចជាទេសភាពដ៏ស្រស់ស្អាតដែលទាក់ទាញភ្ញៀវទេសចរដ៏ច្រើនទៀតផងទី 1 ប្រទេសស៊ុយអែត ស៊ុយអែតក៏ជាប្រទេសមួយដែលស្ថិតនៅក្នុងតំបន់ស្កេនឌីនីវៀជាមួយនឹងប្រទេសន័រវេនិងប្រទេសហ្វាំងឡង់ផងដែរ ដោយប្រទេសនេះគឺមានកោះច្រើនជាងគេបំផុតនៅលើពិភពលោក ដោយកោះសរុបរបស់ប្រទេសនេះគឺមានចំនួន 267,570 កោះ កោះភាគច្រើនគឺជាតំបន់ដាច់ស្រយាលដែលមនុស្សភាគច្រើនពុំបានទៅដល់ តែទោះបីជាយ៉ាងណាទីតាំងទាំងអស់នោះគឺជាកន្លែងដែលរាជរដ្ឋាភិបាលរបស់ប្រទេសស៊ុយអែតធ្វើការអភិរក្សធនធានធម្មជាតិក៏ដូចជាធនធានរ៉ែទាំងអស់ដែលប្រទេសនេះបានរករកឃើញនៅក្នុងពេលថ្មីៗនេះ